សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភៅជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថាសញ្ញាដែលបង្ហាញថាអ្នកមានភាពចាស់ទុំនៅក្នុងការរស់នៅប្រចាំថ្ងៃការច្នៃការជិះចាប់ឲ្យខ្លះជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភៅតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍ shopping box មកកាន់ភ្នែកជាងខ្ញុំពេលវេលាទៅមកអ្នកមានការចូលដឹងច្រើនជាងមុនអ្នកអាចប្រៀបធៀបខ្លួនអ្នកក្នុងពេលបច្ចុប្បន្នជាមួយនឹងអតីតកាលភាពច្រើននៅក្នុងពេលអតីតកាលអ្នកមានសកម្មភាពខុសឆ្គងច្រើនប៉ុន្តែក៏មានជីវវ័យខ្លះមានការចូលដឹងច្រើនដូច្នេះភាពចាស់ទុំរបស់ពួកគេគឺអាចសម្គាល់បានតាមរយៈសញ្ញាទាំងអស់នេះ1នៅពេលល្ងាចថ្ងៃសុក្រចុងសប្តាហ៍អ្នកសម្រាកនៅផ្ទះជាជាងចេញទៅខាងក្រៅចំណាយលុយដើរលេងផឹកស៊ីអ្នកជ្រើសរើសជកជម្រើសសម្រាកជកកម្លាំងទុកធ្វើសកម្មភាពផ្សេងៗដែលមានប្រយោជន៍នាចុងសប្តាហ៍2អ្នកដឹងថាត្រូវធ្វើយ៉ាងម៉េចចំពោះបញ្ហាប្រឈមអ្នកមានទំនួលខុសត្រូវជាជាមរោគវិធីដោះស្រាយជាជាងនិយាយរៀបរាប់អារម្មណ៍ឬបញ្ហារបស់អ្នកលើបណ្ដាញសង្គម3អ្នកចាប់ផ្ដើមទទួលខុសត្រូវលើចំណាយខ្លួនអ្នកផ្ទាល់អ្នកមិនសុំថវិកាពីឪពុកម្ដាយទេប៉ុន្តែមានតែជូនពួកគាត់វិញ4ទំនាក់ទំនងស្នេហាគឺអ្នកចេះចេញពីទំនាក់ទំនងដែលមិនច្បាស់លាស់អ្នកជ្រើសរើសជោគទំនាក់ទំនងមួយច្បាស់លាស់ពិតប្រាកដជាមួយដៃគូនឹងចំណាយពេលបង្កើតអនុស្សាវរីយ៍ល្អក្នុងទំនាក់ទំនងនោះទៅមុខជានិច្ច5អ្នកអនុញ្ញាតឲ្យមនុស្សដែលចង់ដើរចេញពីជីវិតអ្នកប្រសិនបើពួកគេចង់ចេញអ្នកមិនបង្ខំទំនាក់ទំនងស្នេហាឬមិត្តភាពទៀតទេព្រោះអ្នកមានរឿងល្អល្អជាច្រើនដើម្បីធ្វើ6អ្នកមិនប្រៀបធៀបជីវិតអ្នកនិងជីវិតអ្នកដទៃទៀតឡើយអ្នកចូលអំពីមនុស្សម្នាក់មានរឿងរ៉ាវផ្សេងផ្សេងរៀងរៀងខ្លួននិងដំណើរជីវិតខុសខុសពីគ្នា7អ្នកបានអប់រំការនិយាយស្ដីល្អជាងមុនអ្នកចូលពីអារម្មណ៍មនុស្សម្នាក់ម្នាក់នៅពេលពួកគេជួបនឹងហេតុការណ៍ណាមួយ8អ្នកពុំសូវខ្វល់នៅសម្ដីអ្នកមួយចំនួនដែលតែងតែបន្ទោសបង្អាប់នៅអ្វីដែលអ្នកធ្វើហើយវាជារឿងដែលត្រឹមត្រូវ9អ្នកចាប់ផ្ដើមស្រឡាញ់ថែរក្សានិងអរអតិភិបមកខ្លួនឯងជាមុនពីព្រោះអ្នកនៅសម្រេចអ្វីដែលជាក្តីប្រាថ្នារបស់អ្នកហើយការស្រឡាញ់ខ្លួនឯងប្រៀបដូចជាការសន្សំមិនឲ្យចំណាយលើរឿងមិនល្អដូចជាសុខភាពឬបញ្ហាផ្សេងៗលក្ខនឹងលក្ខអូខេការចែករំលែកនៅអត្ថបទសញ្ញាដែលបង្ហាញថាអ្នកមានភាពចាស់ទុំនៅក្នុងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះត្រូវបានបញ្ចប់ប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះសូមចុច Like Share ដើម្បីឲ្យអ្នកដទៃទទួលបានចំណេះដឹងដូចជាអ្នកទាំងអស់គ្នាដែរ
ហើយប្រសិនជាអ្នកទាំងអស់គ្នាចង់ឧបត្ថម្ភមកកាន់អានសៀវភៅជួយពង្រីកគំនិតសូមចុច scan កូដនៅលើអេក្រង់នេះ